សួស្តីបងប្អូនបាទសុខសប្បាយទេបានអញ្ចឹងថ្ងៃនេះបងប្អូនជួបជាមួយនឹងលោកគ្រូនៅមេរៀនទី30ថ្នាក់ទី2យើងរៀនអំពីព្យាង្គដំរួតងើជើងកជើងរើងើជើងកជើងរើញើជើងចជើងរើណោជើងតជើងរើណោជើងតជើងរើ សូមជួយចុចសាប់ស្ក្រាយដើម្បីទទួលបាននៅមេរៀនជាបន្តបន្តបាទសូមបងប្អូនអានតាមលោកគ្រូទាំងអស់គ្នាបាទសូមបងប្អូនអានថាចងក្រងបាទចងក្រងអញ្ចឹងចនឹងងើនេះយើងអានថាចងតែម្ដងដោយសារវាជាពាក្យព្យាង្គតម្រួតអញ្ចឹងវាបង្កប់សញ្ញាបន្តនៅនឹងរួចហើយណាបងប្អូនបាទគ្រប់ពាក្យព្យាង្គតម្រួតទាំងអស់ គឺយើងអានបែបហ្នឹងណាបងប្អូនបាទយើងអានថាចងក្រងបាទបាទប្រដាប់ធ្វើដោយស្ពាន់ឬក៏លង្ហិនដែលមានក្របអង្រួនឲ្យវាលឺសូណាបងប្អូនបាទយើងសម្រាប់ចងកកគោឬក៏កក្របីជាដើមបាទអង្ក្រងបាទអង្ក្រងវាគឺពពួកសត្វស្រមោចមួយប្រភេទដែលមានជើង វែងវែងបាទហើយពណ៌ក្រហមបាទវាអាស្រ័យនៅនឹងដើមរុក្ខជាតិបាទពេលដែលវាខំសាច់យើងគឺទឹកមាត់របស់វាផ្សាបាទធ្វើឲ្យសាច់យើងឈឺផ្សាណាបងប្អូនបាទបង្ក្រាបបាទគឺយើងបង្ក្រាបសត្រូវណាបាទឲ្យវាបាក់ខ្លបខ្លាចណាបាទសង្គ្រាមបាទឧទាហរណ៍ កងតបខ្មែរយើងកំពុងតែប្រយុទ្ធជាមួយនឹងសត្រូវនៅឯសមរភូមិបាទកំពុងតែធ្វើសង្គ្រាមបាទបាទបែបហ្នឹងយើងហៅថាសង្គ្រាមណាបាទបង្ក្រប់បាទអ្វីៗដែលយើងធ្វើឲ្យវាក្រប់ណាបាទឲ្យវាក្រប់បំពេញឲ្យវាក្រប់ណាបាទអង្ក្រងបាទអង្ក្រង បងប្អូនស្គាល់ដើមអង្ក្រងទេបាទគឺឈ្មោះឈើមួយប្រភេទណាបាទដើមស្ទើជីវរឹងមានបន្លាបាទវារឹងមានបន្លាហើយផ្លែរបស់វាមូលមូលបាទហើយក្មេងកងវាលគោចូលចិត្តយកផ្លែរបស់វាមកធ្វើជាគ្រាប់កំភ្លោះបងប្អូនដែលធ្លាប់លេងបាញ់កំភ្លោះទេបាទលោកគ្រូធ្លាប់ណាកាលនៅពីតូចបាទធ្លាប់លេងហូសប្បាយណាស់បាទលេងបាញ់កំភ្លោះបាទ កញ្ច្រែងបាទកញ្ច្រែងបាទស្គាល់ទេកញ្ច្រែងបងប្អូនបាទនេះគឺកញ្ច្រែងណាបាទបាញ់ច្រកបាទបាញ់ច្រកបាញ់ច្រកថ្នាំជាដើមណាបងប្អូនបាទបាញ់ច្រាបាទបាញ់ច្រាបាទយើងធ្វើឲ្យវាច្រាស់ឡើង បាទគឺធ្វើឲ្យវាត្រឡប់ពីក្រោមឡើងទៅលើឬក៏ពីចុងទៅដើមណាបងប្អូនបាទកញ្ជ្រឹលបាទកញ្ជ្រឹលបាទវល់កញ្ជ្រឹលបងប្អូនស្គាល់ទេបាទគឺឈ្មោះវល់មួយប្រភេទបាទហើយវាជាថ្នាំសម្រាប់ត្រាំងូតរងាប់រោគកញ្ជ្រឹលណាបងប្អូនបាទកញ្ជ្រូកបាទបងប្អូនស្គាល់ត្រីកញ្ជ្រូកទេបាទ ធ្មងរបស់វាគឺមានពឹសណាកាលណាមុតយើងគឺយើងមានអារម្មណ៍ថាចុកខ្លាំងណាស់ណាបងប្អូនបាទធ្លាប់មុតត្រីកញ្ជ្រូកទេបាទលោកគ្រូធ្លាប់មុតហើយចុកណាស់ណាបងប្អូនបាទកញ្ជ្រោងបាទកញ្ជ្រោងបងប្អូនស្គាល់ទេសត្វកញ្ជ្រោងបាទនេះគឺសត្វកញ្ជ្រោងណាបងប្អូនបាទបាញ់ជ្រៀបបាទ យើងធ្វើឲ្យវាជ្រាបណាបាញ់ជ្រាបកន្ត្រប់បងប្អូនស្គាល់ទេបាទត្រីកន្ត្រប់បាទដន្ត្រីបាទបងប្អូនស្គាល់ណាដន្ត្រីបាទគឺឧបករណ៍ភ្លេងសម្រាប់ផ្លុំកោតប្រគំតន្ត្រីបាទកន្ត្រៃបាទកន្ត្រៃ បាទបងប្អូនស្គាល់កន្ត្រៃទេបាទគឺប្រដាប់ធ្វើដោយដែកមានផ្លែ2ណាបាទហើយវាមានមុខមុតបាទមានត្រចៀកសម្រាប់កាត់សំពត់
ចន្ទ្រាកັບចិញ្ច្រាំដើមទុនត្រៀនខេតទុកធ្វើជីកញ្ជ្រោងសង្គ្រប់ទុនសាយនៅក្រោមដើមអង្ក្រងត្រីកន្ត្រប់ហែលដិញត្រីកន្ត្រងប្រេងគេយកកុមារទៅចាក់ថ្នាំបង្ការជំងឺកញ្ជ្រឹលចន្ទ្រាកັບចិញ្ច្រាំដើមទុនត្រៀនខេតទុកធ្វើជីកញ្ជ្រោងសង្គ្រប់ទុនសាយនៅក្រោមដើមអង្ក្រងត្រីកន្ត្រប់ហែលដិញត្រីកន្ត្រងប្រេងនិងត្រីកញ្ជ្រុកបាទអរគុណបងប្អូនតាយើងមើលរូបភាពបាទនេះគឺរូបភាពកញ្ច្រែ